នៅថ្ងៃទី17ខែកុម្ភៈឆ្នាំ2020នៅក្នុងបណ្ដាញសង្គមរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រមុខរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាលោកបានថ្លែងយ៉ាងដូចនេះថាចំពោះនាវាទេសចរដែលមានអ្នកធ្វើដំណើរជាង 2,000 នាក់ដែលបានមកដល់ទីសុវត្ថិភាពក្នុងទឹកដីកម្ពុជាហើយបើសម័យប្រទេសគេមិនទទួលយកគឺកម្ពុជានឹងបន្តមើលថែពួកគេកាលពីព្រឹកថ្ងៃទី17ខែកុម្ភៈឆ្នាំ2020នៅក្នុងពិធីបូកសរុបការងាររបស់ក្រុមប្រឹក្សាជាតិកម្ពុជានៅវិមានសន្តិភាពសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានមានប្រសាសន៍អំពីជំងឺ COVID-19 ឈ្មោះហៅផ្លូវការនៃមេរោគកូវីដថ្មីដែលកំពុងយំញីនិងអំរួនសកម្មភាពនៅក្នុងប្រទេសក្នុងតំបន់និងពិភពលោកឲ្យមានការភ័យតក់ស្លុតរហូតដល់បាត់អស់គុណធម៌សីលធម៌មនុស្សធម៌និងមិត្តភាពល្អជាមួយគ្នាសម្តេចតេជោនាយករដ្ឋមន្ត្រីបានបញ្ជាក់ថាជំងឺពិតប្រាកដដែលយើងកំពុងប្រឈមមុខជាក់ស្ដែងនាពេលនេះគឺជាការភ័យខ្លាចជ្រុលអំពើរើសអើងជាតិសាសន៍ជ្រុលរហូតដល់បោះបង់ពលរដ្ឋខ្លួនឯងចោលជាក់ស្ដែងដូចជាករណីអ្នកទេសចរ MS Westerdam ដែលមានអ្នកដំណើរចម្រុះជាតិសាសន៍ជាង 2,200 នាក់ដែលបានបដិសេធទៅប្រទេសនិងកោះចំនួន6មិនឲ្យចុះចតដែលនៅក្នុងនាវាដ៏ធំនោះក៏មានពលរដ្ឋអាមេរិកជាង600នាក់ផងដែរដែលបានសុំចុះចតនៅកោះហ្គាំដែលជាទឹកដីកោះមួយរបស់សហរដ្ឋអាមេរិកក៏មិនត្រូវបានអនុញ្ញាតឲ្យចុះចតដែរតើយ៉ាងម៉េចបានជាសម័យប្រទេសនិងសម័យកោះទាំងនោះសម្រេចបែបនេះទៅរួចពិភពលោកអាចនឹងបែកបាក់ហើយតម្លៃមនុស្សនៅត្រង់ថាបើសិទ្ធិរស់រានមានជីវិតគ្មានផងនោះការសម្រេចចិត្តរបស់កម្ពុជានៅក្នុងការទទួលនាវា MS Westerdam ឲ្យចុះចតនៅក្រុងព្រះសីហនុក្នុងទឹកដីកម្ពុជាគឺជាកាយវិការមនុស្សធម៌ដែលគ្មានការរើសអើងជាតិសាសន៍ក្នុងការលើកស្ទួយការគោរពសិទ្ធិមនុស្សតាមរយៈការផ្តល់ជំនួយសិទ្ធិរស់រានមានជីវិតដល់មនុស្សជាតិដែលជាប់គាំងក្នុងនាវាទាំងអស់ការសម្រេចចិត្តដ៏ត្រឹមត្រូវរបស់កម្ពុជាគឺជាមនុស្សភាគច្រើនជាតិនៅទូទាំងពិភពលោកបានគ្រប់គ្រងនៅកាយវិការមនុស្សធម៌របស់កម្ពុជានៅក្នុងនោះក៏មានការគ្រប់គ្រងអង្គការសហប្រជាជាតិ World Health Organization អង្គការទេសចរ World Tourism Organization អង្គការឆ្នេរស្អាតបំផុតលើពិភពលោក The World Must Be Beautiful Day និងពីលោក Donald Trump ប្រធានាធិបតីសហរដ្ឋអាមេរិកផងដែរនៅពេលនេះចំនួនអ្នកទេសចរចម្រុះជាតិសាសន៍500នាក់ក្រោយពីបានត្រួតពិនិត្យសុខភាពថាគ្មានសញ្ញាអវិជ្ជមាននៃមេរោគ COVID-19 ទេគឺត្រូវបានផ្តល់កន្លែងស្នាក់នៅបណ្ដោះអាសន្ននៅក្នុងសណ្ឋាគារក្នុងរាជធានីភ្នំពេញច្បាស់ណាស់បើសម័យប្រទេសគេមិនគិតដល់ពលរដ្ឋគេទេគឺកម្ពុជានឹងទទួលខុសត្រូវព្រោះពេលនេះបានមកដល់ទីសុវត្ថិភាពក្នុងប្រទេសយើងហើយសម្តេចតេជោហ៊ុនសែនបានបញ្ជាក់ច្បាស់ហើយក្នុងការអញ្ជើញចូលរួមទទួលអ្នកដំណើរទេសចរទាំងអស់នៅខេត្តព្រះសីហនុថាបើអ្នកទេសចរណាម្នាក់មានឆ្លងឬផ្ទុកមេរោគ COVID-19 គឺសម្តេចតេជោអនុញ្ញាតឲ្យចូលកម្ពុជាឲ្យបានលឿនមុនគេបំផុតហើយនាំទៅដល់កន្លែងមានសុវត្ថិភាពដើម្បីផ្តល់ការមើលថែរក្សាព្យាបាលឲ្យទាន់ពេលវេលាដែលអាចធ្វើទៅបានការធ្វើបែបនេះគឺការទប់ស្កាត់មិនឲ្យមេរោគរាលដាលនៃទៅដល់អ្នកដទៃដូចដែលបានកើតឡើងក្នុងនាវាទេសចរ Diamond Princess ដែលពេលថ្មីៗនេះគឺជាការសម្រេចយកអ្នកទេសចរចេញពីនាវាដោយសារតែមានអ្នកឆ្លងមេរោគ COVID-19 ពីម្នាក់ទៅម្នាក់កាន់តែច្រើនរហូតដល់356អ្នកបើកម្ពុជាមិនទទួលនាវានោះឲ្យចុះចតទេម្ល៉េះមកដល់ពេលនេះមិនដឹងជារសិតអណ្ដែតទៅទីណាទេព្រោះស្បៀងអាហារក៏ចិត្តអស់រីឯប្រេងក៏ចិត្តអស់ទៀតបើចង់បញ្ចប់នៃជីវិតរបស់ពួកគេនឹងត្រូវបូជានៅលើកប៉ាល់ឬក៏បោះទម្លាក់ចោលក្នុងទឹកសមុទ្របើគ្រប់គ្នាបដិសេធទទួលពួកគេឲ្យចុះចតតែកម្ពុជាមិនអាចបិទភ្នែកទុកឲ្យពលរដ្ឋទាំងអស់នោះស្លាប់ទេព្រោះកម្ពុជាក៏ធ្លាប់ត្រូវបានគេមើលងាយនិងរើសអើងពីមុនហើយកម្ពុជាយល់ច្បាស់ណាស់អំពីអារម្មណ៍បែបនេះចំពោះអ្នកទេសចរទាំងអស់នោះយើងទាំងអស់គ្នានិយាយពីសិទ្ធិមនុស្សតែពេលនេះការរើសអើងគឺមានទំហំធំធេងណាស់ដែលបង្ហាញច្បាស់ថាជំងឺរើសអើងនិងការភ័យខ្លាចជ្រុលហួសហេតុកំពុងនាំទៅដល់ការបំផ្លាញសិទ្ធិមនុស្សពិតប្រាកដ
bao tam cầm rong đại kế ban kết nông nông ca chui đón nhận tiền cho tiền ở cử coi bên nhận tiền cho việc tìm mũi đại công phu nặng nơi bản thoại à son không nông thì công phu pin ban chạy tranh bị campuchia hỡi cử nặng đặc nhận đại công phu rong trăm không nông niêm viết tiền cho không nông khai brazil lúc một canary chuyện thì đi phu pin chia bản to pro hot đó nhà đầm nai từng ao nông tây ban đã ao bình đất sọc phim giang mặt chợ bẩm phật môn đằng ạn nhà ao một sạn nơi tam sơn thái kỳ bà tu bay chia ca sông cho chót miền rừng địa pel u giang này cái đấy có campuchia bắt đầu ao cả ao new via tây cho ní bẩn to sạn nơi campuchia đang mình kết lại chót lại xe và xin xin nơi nông đan sa một campuchia đẹp campuchia tự tu khó tư lơ cách cá đại khuôn công phong thơ ao ban một chót nâng o bẩm phật ở bên to xã ca chưa mũi ông ca đại cụ nên niên nâng xã cùng an trại chết đầm bay rung khné đọt sai panh ha bê chôm chia sẻ con này tân tâm nâng ni phong đại cư đầm bay lúc bấm bát chủng ngư phải khá chul chủng ngư rơi an chul đầm bay lực tuy đầm lay sẽ là thua con là thua làng vĩnh nâng đầm bay ru riêng miên chi vật nâng sẽ cái đây sóc rô bó mân ưu chết tụ tơ tiên kỳ phục lộ xâm đạch à kẹo mà hà sân áp đây để chôn sáng ban bình chữ chôn phong đá tuộc bay chưa bật tên là cả đời mân tha tay bật tên chân thế bỏ sân báo trời ca Campuchia cư xâm lạch để chỗ nâng chô rùm đói mân rìa rây nụ lợi